ក្នុងសម័យប៉ុលពតគឺនៅចុងឆ្នាំ1976អ្នកស្រីមានភ័ព្វសំណាងបានភៀសខ្លួនពីមាតុភូមិទៅរស់នៅប្រទេសបារាំងអ្នកស្រីសូសវឿនតារាចម្រៀងខ្មែរមួយរូបដែលមានកេរ្តិ៍ឈ្មោះមុនសម័យប៉ុលពតអ្នកស្រីសូសវឿនជាអតីតតារាចម្រៀងដ៏មានកេរ្តិ៍ឈ្មោះបោះសម្លេងក្នុងប្រទេសកម្ពុជាកាលពីអំឡុងទសវត្សរ៍ទី60និងដើមទសវត្សរ៍ទី70សប្តាហ៍នេះអ្នកស្រីសូសវឿនកំពុងរស់នៅទីក្រុងប៉ារីប្រទេសបារាំងតើអ្នកស្រីមានប្រវត្តិនឹងការតស៊ូដូចម្តេចខ្លះទើបក្លាយជាតារាចម្រៀងដ៏ល្បីឈ្មោះក្នុងសម័យនោះកម្មវិធីអាចកម្បាំងមនុស្សសូមលើកយកប្រវត្តិសង្ខេបរបស់អ្នកស្រីមកបង្ហាញជូនលោកអ្នកបានជ្រាបដូចតទៅនេះប្រវត្តិគ្រួសារអ្នកស្រីសូសវឿនកើតនៅថ្ងៃទី1ខែមិថុនាឆ្នាំ1945ក្នុងឃុំបឹងងោកស្រុកកងពិសីខេត្តកំពង់ស្ពឺឪពុករបស់អ្នកស្រីឈ្មោះសូប៉ុកជាទាហានសម័យខ្មែរឥស្សរៈនិងម្ដាយឈ្មោះតាតវិលអ្នកស្រីមានបងប្អូនបង្កើតតែ2នាក់ប៉ុណ្ណោះជីវិតស្នេហាអ្នកស្រីបានរៀបអាពាហ៍ពិពាហ៍ជាមួយលោកកៅអែមដែលជាតន្ត្រីករដ៏ល្បីម្នាក់ប្រចាំក្រុមតន្ត្រីយោធាពីរំអ្នកទាំងពីរបានទទួលចំណងដៃបុត្រ3នាក់ក្នុងនោះមានស្រី1នាក់និងប្រុស2នាក់ជីវិតសិល្បៈអ្នកស្រីបានចាកចេញពីស្រុកកំណើតមករស់នៅទីក្រុងភ្នំពេញជាមួយឪពុកធំដែលនៅដំណាក់លោកខុនតាតដើមឡើយអ្នកស្រីបានចូលជ្រៀងនៅក្រុមល្ខោនផ្សារសិល្បៈលុះក្រោយមកលោកកៅអែមដែលត្រូវជាស្វាមីអ្នកស្រីបានមកឃើញអ្នកស្រីច្រៀងហើយចាប់អារម្មណ៍ពេញចិត្តចំពោះទឹកដមសម្លេងរបស់អ្នកស្រីក៏បានយកអ្នកស្រីមកបង្ហាត់បង្រៀនឲ្យចេះច្រៀងរហូតទាល់តែមានឈ្មោះបោះសម្លេងទទួលការគាំទ្រពីសំណាក់មហាជនកាលពីសម័យទៅដល់សង្គមរាស្ត្រនិយមអ្នកស្រីសូសវឿនបានច្រៀងនៅក្នុងក្រុមតន្ត្រីយោធាភិរម្យដង្ហែអង្គព្រះករុណាដំណាលនឹងអ្នកចម្រៀងស្រីដតីទៀតដូចជាអ្នកម្នាងសៀងឌីអ្នកស្រីម៉ៅសារ៉េតអ្នកស្រីឈុនវណ្ណានិងអ្នកស្រីឈួនម៉ាឡៃគេតែងឃើញមានវត្តមានអ្នកស្រីឡើងច្រៀងជាកិត្តិយសក្នុងការប្រគំតន្ត្រីរបស់ក្រុមយោធាភិរម្យអ្នកស្រីសូសវឿនត្រូវបានកវីសេកមាសម៉ាឡាពីប្រសិទ្ធនាមឲ្យថាជាតារាចម្រៀងសំឡេងរៃកណ្ដឹងដោយសារអ្នកស្រីមានអំណោយផលទឹកដមសំឡេងពីរោះក្រលួចស្រួយស្រេះដែលពិបាកនឹងឲ្យអ្នកចម្រៀងដតីទៀតត្រាប់តាមដូចអ្នកស្រីគួរបញ្ជាក់ផងដែរថាអ្នកស្រីសូសវឿនជាតារាចម្រៀងដំបូងបង្អស់ដែលច្រៀងបទចង្វាក់សារ៉ាវ៉ាន់នៅប្រទេសកម្ពុជាគឺបទអោបបិជាបដែលជាស្នាដៃរិទ្ធិពលរបស់កវីវ៉ែនសុនថតដោយក្រុមតន្ត្រីរាជតម្រួតភិរំនៅពេលដង្ហែព្រះករុណាព្រះប្រមុខរដ្ឋទៅដល់ស្រុកថាឡាបរវត្តខេត្តស្ទឹងត្រែងចាប់អាជីពជាតារាភាពយន្តទន្ទឹមនឹងជោគជ័យក្នុងអាជីពជាតារាចម្រៀងអ្នកស្រីសូសវឿនធ្លាប់បានចូលរួមសម្ដែងជាតារាកិត្តិយសក្នុងរឿងស្លៀកខ្យល់ដណ្ដប់មេឃរបស់ផលិតកម្មឃ្លាំងមឿងភាពយន្តដែលដឹកនាំដោយលោកគុំប៊ុនឈឿនដាក់បញ្ចាំងនៅឆ្នាំ1974និងរឿងមួយទៀតគឺរឿងមុខមួយផ្នែក4របស់ផលិតកម្មឃ្លាំងមឿងភាពយន្តដែលដឹកនាំដោយលោកគុំប៊ុនឈឿនដដែលតែរឿងនេះមិនទាន់បានចាក់បញ្ចាំងនៅឡើយទេក៏មានព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1975បានចូលមកដល់ភៀសខ្លួនទៅប្រទេសបារាំងក្រោយពេលដែលអ្នកស្រីបានភៀសខ្លួនទៅរស់នៅប្រទេសបារាំងនៅឆ្នាំ1978 2ឆ្នាំក្រោយពេលទៅដល់ទីនោះអ្នកស្រីបានចាប់អាជីពជាតារាចម្រៀងឡើងវិញបំពេអារម្មណ៍អនិច្ចជនខ្មែរគ្រប់រូបដែលរស់នៅទីនោះលុះដល់ឆ្នាំ1982ទើបអ្នកស្រីបានចូលច្រៀងតាមភោជនីយដ្ឋាននិងកម្មវិធីប្រគំតន្ត្រីនានានៅទីក្រុងប៉ារីសក្រោយរបបប៉ុលពតដួលរលំអ្នកស្រីសូសាវឿនបានមកប្រទេសកម្ពុជាជាលើកដំបូងនៅឆ្នាំ1986បទចម្រៀងល្បីៗរបស់អ្នកស្រីសូសាវឿនមានជាច្រើនបទដូចជាបទកំពង់លួងដួងចិត្តបទស្ទឹងសែនប៉ារីអូមិនចឹងដាច់
ស្ទឹងសែនតែមួយពុំដែលមានពីរស្ទឹងសែនបារីនិងបត់អ្នកបំរើតាមយន្តហោះមានចម្រៀងជាច្រើនទៀតដែលយើងខ្ញុំរាប់មិនអស់